មកទៀតនៅក្នុងព្រះសេះនោះគឺថាមានក្បាច់រចនាភ្លើងពណ៌ដ៏ល្អឯកដែលបងប្អូនមើលទៅមានអារម្មណ៍ថាផ្លែអារម្មណ៍ខ្លាំងមែនតើចំពោះខ្ញុំដើរច្រើនវត្តហើយខ្ញុំបានចូលវត្តជាច្រើនហើយក៏មិនដែលឃើញវត្តណាដែលស្អាតដូចវត្តនេះទេវត្តនេះគឺមានក្បាច់រចនាក៏ដូចជាភ្លើងពណ៌ស្អាតជាច្រើននេះខ្ញុំថតតែខាងក្នុងទេប៉ុន្តែបើនៅខាងក្រៅវិញជានៅលើភ្នំបងប្អូនមានទេសភាពក៏ដូចជាមនុស្សម្នាថ្ងៃឧបោសថសិលអីហ្នឹងគឺមានបងប្អូនយើងមកវត្តជាច្រើនកកទាំងចាស់ទាំងក្មេងមកបន់ស្រន់ក៏ដូចជាមកប្រគេនតយទានដល់ព្រះវិខុសង្ឃក៏ដូចជាជីជីតាជីនៅក្នុងនេះទាំងមូលហ្នឹងហើយបងប្អូនវីដេអូនេះមានតែប៉ុណ្ណឹងទេសូមជម្រាបលាបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូមួយនេះសូមអរគុណ។